សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាត់បង្ហាញអំពីរបៀបនៃការដាំប្រទាលកន្ទុយក្រពើឲ្យវាមានភាពស្រស់បំព្រងការលូតលាស់បានល្អហើយនឹងឆាប់ទទួលបានកូនបាទនេះគឺជាធាតុផ្សំរបស់វាគឺមានចលនស៊ីហើយនឹងសបកពងមាន់ហើយនឹងសបកចេកដែលយើងហូបឬក៏ញ៉ាំរួចបាទអញ្ចឹងយើងពាក់ព័ន្ធទៅនឹងការដាំប្រទាលកន្ទុយក្រពើនេះទៀតសោតនេះបងប្អូនមើលនេះបាទនេះគឺខ្ញុំបានដូរផើងវាពីលើកមុនហើយឥឡូវគឺវាធំបាទវាធំហើយអញ្ចឹងឥឡូវនេះខ្ញុំត្រូវតែដូរផើងវាបន្ថែមទៀតហើយវត្ថុធាតដើមនៃការផ្សំហ្នឹងគឺក្នុងនេះក៏វាមានជីកប៉ោះហើយនឹងកាមកាមដែលវាមានលាយនៅអាចមន់ខ្លះខ្លះលាមកមន់ហើយឥឡូវវាចង់ខ្លាយចេញជាកប៉ោះហើយបាទអញ្ចឹងវត្ថុធាតដើមទាំងអស់នេះគឺជាធាតផ្សំមួយដែលធ្វើឲ្យប្រទាលកន្ទុយក្រពើឬក៏ដំណាំផ្សេងផ្សេងលូតលាស់ល្អអញ្ចឹងយើងត្រូវហាន់ឬក៏កិនវាឲ្យបែកឬក៏បាយវាឲ្យបែកនៅសំបកពងមាន់ហើយយើងយកមកល្បាយនៅជាមួយនឹងជីកប៉ោះរបស់យើងហើយជីជាតិនឹងដាក់នៅផេះកាមបាទបន្ទាប់ពីយើងដាំរួចនេះគឺខ្ញុំដាំរួចហើយហើយយើងអត់ភ្លេចទេគឺទឹកប្រទាលទឹកចលនស៊ីដែលយើងបានត្រៀមរួចអញ្ចឹងត្រូវយកទឹកហ្នឹងយកមកចាក់ចំបដូរដើម្បីឲ្យវាអស់នៅធូលីដីដែលវាទុំនៅលើបដូរការពារនឹងរលួយនៅប្រទាលកន្ទុយក្រពើរបស់យើងហើយប្រសិនបើពុកម៉ែបងប្អូនទាំងអស់ចង់ទទួលបាននៅវីដេអូថ្មីៗសូមពុកម៉ែបងប្អូនទាំងអស់ជួយ Share និង Like និង Subscribe នៅវីដេអូនេះផងបាទសូមអរគុណសូមជម្រាបលា